នៅក្នុងវីដេអូលោកគ្រូថ្ងៃនេះលោកគ្រូមកធ្វើវីដេអូមេរៀនទី6ភាពបញ្ចប់និយាយអំពីរបៀបក្នុងការប្រើប្រាស់ឧបករណ៍ Slide Tool និង Slide Select Tool នៅក្នុងកម្មវិធី Adobe Photoshop CC2020 Too strong. អូខេសួស្តីអ្នកទាំងអស់គ្នារីករាយស្វាគមន៍មកកាន់ថ្នាក់ Photoshop CC2020 នៅក្នុងវីដេអូលោកគ្រូថ្ងៃនេះលោកគ្រូមកធ្វើវីដេអូមេរៀនទី6ភាគបញ្ចប់ណាគឺភាគ3និយាយអំពីរបៀបក្នុងការប្រើប្រាស់ឧបករណ៍ Slide Tool និង Slide Select Tool អញ្ចឹងមុនលោកគ្រូចាប់ផ្ដើមបញ្យល់មេរៀននេះលោកគ្រូសូមចូលទៅឲ្យនិយមន័យឧបករណ៍ Slide Tool និង Slide Select Tool ជាមុនសិនឧបករណ៍ Slide Tool គឺជាឧបករណ៍មួយដែលគេប្រើសម្រាប់ធ្វើការកាត់រូបភាពណាជាចំណិតបានច្រើននៅក្នុងពេលតែមួយណាដោយយើងគ្រាន់តែយកឧបករណ៍ហ្នឹងយកទៅគូណាចិត្តទៅលើរូបភាពដែលយើងចង់បានណាគូហុំបន្ទាប់មកយើង save វាទៅជា save forward ណាដែល shortcut វាស្មើនឹង Alt Shift Control S 4 key ណាឧបករណ៍មួយទៀតណាឧបករណ៍ Slide Select Tool ឧបករណ៍មួយនេះគឺយើងប្រើសម្រាប់ធ្វើការ select ណា Slide Tool ដែលយើងបានគូហ្នឹង select យើងអាច transform យើងអាចផ្លាស់ប្ដូរទីតាំងយើងអាចលុប slide ដែលយើងបាន select ហ្នឹងណាអញ្ចឹងកុំឲ្យខាតពេលវេលាយូរលោកគ្រូសូមចូលទៅក្នុងទាំងកម្មវិធី Adobe Photoshop CC2020 របស់លោកគ្រូដើម្បីធ្វើការបញ្យល់និងឧទាហរណ៍ជូនអ្នកទាំងអស់គ្នានៅលើទាំងកម្មវិធី Photoshop របស់លោកគ្រូអញ្ចឹងនៅលើទាំងកម្មវិធី Adobe Photoshop CC2020 របស់លោកគ្រូមានរូបភាពចំនួន3ទាំងណាដើម្បីធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍ Slide Tool និង Slide Select Tool នេះអញ្ចឹងគ្រូបានឲ្យនិយមន័យរួចហើយមិញណាទាក់ទងនឹងឧបករណ៍ទាំងពីរនេះណាឧបករណ៍ទី1ខាងលើណា Slide Tool គឺយើងប្រើវាសម្រាប់ធ្វើការកាត់រូបភាពណាជាចំណិតណាបានច្រើនក្នុងពេលតែមួយវាខុសគ្នាទៅនឹងឧបករណ៍2ខាងលើណា Crop Tool និង Perspective Crop Tool នេះដោយរូបភាពទី1នេះលោកគ្រូឧទាហរណ៍រូបភាពទី1នេះណាលោកគ្រូមាន3រូបភាពណាបើលោកគ្រូយកឧបករណ៍ Crop Tool មកកាត់គ្រូកាត់បានតែម្ដងមួយទេណា Save បានម្ដងមួយទេតែឧបករណ៍នេះគឺសំខាន់ណាពិសេសជាងគេណាគឺកាត់ម្ដងបានច្រើនក្នុងពេលតែមួយណាដោយរូបភាពទាំង3ផ្ទាំងគ្រូនេះគ្រូមានរូបភាពច្រើនណាដើម្បីឧទាហរណ៍ជូនអ្នកនរគ្នានេះណាអញ្ចឹងចម្បងឡើយគ្រូសូមឧទាហរណ៍រូបភាពទី1នេះសិនណាចូលរូបភាពទាំងអស់នេះអ្នកទាំងអស់គ្នាអាចធ្វើការ download យកបានហើយគ្រូបានដាក់ link ឲ្យ download នៅខាងក្រោម video description របស់លោកគ្រូណាអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរលោកគ្រូសូមធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍ Slide Tool នេះដូចតទៅណាអញ្ចឹងទាក់ទងនឹងការប្រើប្រាស់ឧបករណ៍នេះផងដែរណាលោកគ្រូមាន3ចំណុចធំដែលលោកគ្រូត្រូវបញ្យល់អ្នកទាំងអស់គ្នាត្រង់ចំណុច option bar ណារបស់ឧបករណ៍ណា Slide Tool យើងនេះ option bar ខាងលើនេះត្រង់កន្លែង style នេះណាយើងមាន3 mode ណា3 style ត្រង់ចំណុចទី1នេះគឺ normal style មានន័យថាយើងអាចធ្វើការ select រូបភាពណា select រូបភាពយើងលក្ខណៈធម្មតាណាទៅតាមដៃយើងណាគេហៅថា normal style ណា normal style ណាគឺសូមថយក្រោយវិញមួយទៀតណាត្រង់កន្លែង fixed aspect radio នេះ radio style នេះគឺយើងប្រើវាសម្រាប់ធ្វើការ select ដោយយើងកំណត់លេខណាត្រង់កន្លែង width ហើយនឹង high នេះណាបើសិនតែលោកគ្រូដាក់1នេះបើលោកគ្រូដាក់ថា width 1 high 1អញ្ចឹងនៅពេលដែលលោកគ្រូ select ណាទៅលើ option ទៅលើរូបភាពណាទៅលើ object ដែលលោកគ្រូ select នេះគឺវា select ចេញជារាងណាស្មើគ្នាព្រោះអីលោកគ្រូកំណត់ width ប្រហែល width 1ហើយនឹង high 1ហើយយើងមើលលេខនៅត្រង់កន្លែងខាងស្ដាំដៃនេះយើងមើលលេខវា load ណាប្រហែល pixel ស្មើគ្នាណាទិន្នន័យដែលវាបោះអុចគឺដូចគ្នាតែបើសិនលោកគ្រូកំណត់លេខត្រង់កន្លែង high នេះដាក់ឧទាហរណ៍ថាគ្រូដាក់ឥឡូវគ្រូសូមលុបអានេះចោលសិនណាលោកគ្រូដាក់ត្រង់កន្លែងនេះដាក់10ណានៅពេលដែលលោកគ្រូធ្វើការ select ម្ដងទៀតណាគឺវាចេញកម្ពស់10ណាហើយ width ប្រហែល width 1ណាតែភាគច្រើនគេប្រើទាក់ទងនឹង fixed aspect radio នេះគឺគេប្រើកំណត់លេខណាឲ្យស្មើគ្នាដើម្បីយើងធ្វើការ select កាត់រូបភាពជារាងការ៉េណារាងការ៉េមានជ្រុងទាំងពីរស្មើគ្នាណាអញ្ចឹងលោកគ្រូអត់វែងឆ្ងាយទេទាក់ទងនឹងការកំណត់ select ឡើងនេះណាលោកគ្រូសូមតទៅមួយចំណុចទៀតត្រង់កន្លែង style ចុងក្រោយគេនេះត្រង់កន្លែង fix size style នេះគឺយើងប្រើវាសម្រាប់ធ្វើការ select ណាដោយយើងកំណត់ទំហំ Slide Tool យើងណាជាការស្រេចណាដោយរូបភាពលោកគ្រូនេះបើសិនលោកគ្រូយកនេះយកអានេះមក select នៅពេលដែលលោកគ្រូ select លោកគ្រូកំណត់លេខប៉ុណ្ណេះណានេះកំណត់លេខប៉ុណ្ណេះតែ default វាដូចជា64ទេណានេះ default វាដូចជា64ទេបើសិនអ្នកទាំងអស់គេគឺ64នេះ default វាណាអញ្ចឹងនៅពេលដែលលោកគ្រូ select គឺតែ select តែមួយប៉ក់ទេណាវានឹងចេញ border លោកគ្រូនេះឃើញ border ហ្នឹងឃើញ slide យើងដែល
គ្រូបានកំណត់64នេះអញ្ចឹងបើសិនlàគ្រូចង់កាត់រូបភាពនេះរូបភាពគំរូនេះណាចុងលោកគ្រូសូមលុបអានេះមកចុះសិនបើលោកគ្រូចង់កាត់រូបភាពគំរូនេះលោកគ្រូគិតតែកំណត់លេខណាកំណត់លេខនៅត្រង់កន្លែងនេះណាហើយត្រង់កន្លែងនេះឲ្យប៉ុណ្្នឹងទំហំលោកគ្រូមកលោកគ្រូគិត select តែមកប៉ក់មកវានឹងបង្កើតជា slide ឲ្យលោកគ្រូហើយណាអញ្ចឹងលេខនេះលោកគ្រូបានកត់ទុកហើយទាក់ទងនឹងទំហំរូបភាពគ្រូណាគឺចំណុច width គឺ16ណាគ្រូកាត់ទុកហើយ1682នេះហើយត្រង់កម្ពស់ណា height គឺ22.08នេះលោកគ្រូកាត់ទុកណាអញ្ចឹងលោកគ្រូកំណត់ហើយណាលោកគ្រូគិតតែ select តែមកប៉ក់កន្លែងនេះមកនេះ select ត្រង់ជ្រុងកន្លែងនេះមកអញ្ចឹងលោកគ្រូ select រូបភាពនេះបានមួយណាតែបើយើងចង់ដឹងថាអូទំហំមិនក៏លោកគ្រូដឹងទំហំនេះប៉ុណ្ណាប៉ុណ្ណៃណានេះយើងយក normal style យើងមកណាមកធ្វើការ select មកនេះ select ទៅលើមកក្រោមយើងមកយើងឃើញខាងស្ដាំដៃលោកគ្រូនោះអក្សរ W និងអក្សរ H នោះគឺតំណាងឲ្យទំហំណាអក្សរ W គឺតំណាងឲ្យទំហំ width នេះ width មួយនេះហើយអក្សរ H នេះគឺតំណាងឲ្យកម្ពស់ណាគឺ height អក្សរ W គឺរយៈទទឹងអក្សរ H គឺរយៈកម្ពស់ណាអញ្ចឹងលោកគ្រូ select អញ្ចឹងមកបើលោកគ្រូអត់ចង់ select ទេលោកគ្រូកត់លេខនឹងទុកមកហើយយក style នេះ fix size ណា fix size នេះជួសជុល size យើងណាលោកគ្រូសុំវ័យនេះគ្រូកត់ទុកឲ្យ16ច្រឡំដាក់15 1694ណាហើយខាងនេះ22 13ណានេះទំហំគ្រូកត់ទុកណាអញ្ចឹងលោកគ្រូគិតតែចុចតែមកប៉ក់មកនេះចុចចង់ជ្រុងនេះមកអូខេឃើញវាកំណត់ឲ្យលោកគ្រូណាតែជាទូទៅគេភាគច្រើនគេប្រើតែ normal style ទេណាអញ្ចឹងលោកគ្រូអត់វែងឆ្ងាយទេគ្រូយក normal style វិញណាហើយលោកគ្រូសូមធ្វើការលុបអ្វីដែលគ្រូបានគូវិញនេះគ្រូលុបអានេះមួយចោលមកលុបអានេះមួយទៀតណាប៉ុន្តែអានេះយើងហួសហើយនេះលោកគ្រូ select មិនបានវិញទេនេះវាចេញពើលើកទៀតលុបអត់បានទេណាអញ្ចឹងលោកគ្រូត្រូវប្រើប្រាស់ឧបករណ៍មួយថ្មីមួយទៀតណាគឺ slide select tool ណាដើម្បីធ្វើការ select នេះ slide ដែលគ្រូបាន select នេះណាចុចវាមួយមកឃើញវាចេញពើលើងហ៎ចឹងមិនវាអត់ចេញពើលើងទេចេញពើខៀវៗនេះអញ្ចឹងលោកគ្រូចុចលើវាមួយមកវានឹងចេញពណ៌លើងឲ្យលោកគ្រូធ្វើការ select ណាផ្លាស់ប្ដូរទីតាំងវាបានហើយណាតោះអញ្ចឹងកុំឲ្យខាតពេលវេលាណាលោកគ្រូសូមធ្វើការគូសណា slide កាត់រូបភាពទី1នេះឲ្យអ្នកទាំងអស់គ្នាមើលណាអញ្ចឹងដើម្បីគូស slide នេះលោកគ្រូយកឧបករណ៍ slide tool យើងមកដើម្បីធ្វើការ select ណាកាត់យករូបភាពយើងជាចំណិតណាហើយ save វាបានក្នុងពេលតែមួយណាចឹងលោកគ្រូ zoom រូបភាពគ្រូធំមកលោកគ្រូដោចំណុចជុំនេះមួយមកលោកគ្រូយក normal tool ណា normal tool មិន select តាមដៃយើងណា select តាមចិត្តយើងចឹងគ្រូតែដើមធ្វើការ select ពីជ្រុងនេះមកដល់ជ្រុងនេះយើងឃើញទំហំលុតខាងហ្នឹង16 96នោះក្រោមតិចទៀតមកនេះគ្រូយកប៉ុណ្ណឹងចុះហើយលោកគ្រូបើឃើញវានេះបើសិនណាអ្នកទាំងអស់គ្នាឃើញវា select ខុសចេះណាអ្នកទាំងអស់គ្នាអាចធ្វើការ select តទៀតណាដាក់មកចេញសញ្ញានេះចេញសញ្ញានេះមកយើងអាចធ្វើការសេរីវាបានណាហើយ scroll មកក្រោមនេះកន្លែងនេះដូចគ្នានេះដាក់មកឃើញសញ្ញានេះសញ្ញាព្រួយឡើងចុះហ៎នេះយើងអាចរំកិលឡើងលើទៅក្រោមណាប៉ុណ្ណឹងចុះគ្រូសូមធ្វើការ select ទៅរូបភាពមួយទៀតណារូបភាពទី2ណា select កាត់រូបភាពទី2មកលោកគ្រូដោពីជ្រុងនេះណាតាមជ្រុងនេះមកជ្រុងនេះណាអានេះដូចគ្នាណាបើលោកគ្រូអត់ចង់ប្រើ normal ទេគ្រូប្រើនេះ fix size នេះមកហើយវាយលេខទំហំដែលគ្រូបានកត់ទុកណាលោកគ្រូដឹងទំហំមុនណា18.72ណាហើយគ្រូ enter មួយមកលោកគ្រូវ៉ែនេះមួយទៀតណា23.72ណាក៏ទូ72ដូចគ្នាចឹងគ្រូគាត់ទៅដោចំណុចនេះមួយមកប៉ក់មកម៉ាក់គូហ៎គាត់ទៅដោប៉ក់មកនេះវា select ឲ្យលោកគ្រូស្លាច់ណា select ឲ្យគ្រូស្រាច់ខ្ញុំមិនស្លាច់ sorry ណាខុសពាក្យបច្ចេកទេសចឹងលោកគ្រូអាចធ្វើការ resize ណា resize slide គ្រូខុសបន្តិចដោយសារគ្រូ select ខុសអូខេនៅពេលដែលលោកគ្រូធ្វើការ select រូបភាពនេះបានហើយណាចឹងលោកគ្រូអាចធ្វើការកាត់បានហើយណាដើម្បីកាត់រូបភាពនេះបានអ្នកទាំងអស់គ្នាត្រូវធ្វើការ save ណាឬក៏ import វាណាជា file រូបភាពសិនដើម្បី import បានអ្នកទាំងអស់គ្នាចូលមកត្រង់ file menu ណាហើយយកពាក្យ export ហើយយកពាក្យថានេះ save for web ណា save for web នេះ shortcut វាមាន4 key ណាមាន alt c control អក្សរ s ណាលោកគ្រូគាត់ចុច save for web ប៉ក់មួយមកវានឹងចេញផ្ទាំង save for web មួយនេះណាចាំតិចណាអញ្ចឹងទាក់ទង save for web នេះលោកគ្រូសូម scroll នេះបរិព្រមវាអត់តូចទេមកនេះចុចដាក់សញ្ញាបូកសញ្ញាដកនេះក៏បានដែរណាលោកគ្រូបរិព្រមអត់តូចមកមើលណានេះអ្វីដែលគ្រូបាន select មិញណាអាផ្សេងគ្រូអត់ខ្វល់ទេនេះអាផ្សេងនេះគ្រូបានកាត់យកអត់ខ្វល់ទេអញ្ចឹងលោកគ្រូចុច save
បន្ទាប់ពីចុច save មកអ្នកទាំងអស់គ្នារើសទីតាំងណាគ្រូដាក់នៅលើ desktop ណាដាក់លើ desktop គ្រូសូមលុបអារូបភាពចាស់ចូលសិនណាកុំឲ្យវាមាន2នេះគ្រូដាក់លើ desktop ហើយលើគ្រូយកកន្លែង file name នេះលើគ្រូដាក់ឈ្មោះអញ្ចឹងហើយកន្លែង format នេះសំខាន់បំផុតណាត្រង់កន្លែង format នេះលើគ្រូអត់យក HTML and image ទេណាលើគ្រូយកតែរូបភាព only ណា image HTML and image នេះមានន័យថាយើងអាច save ជា website ក៏បានហើយនឹងរូបភាពក៏បាន2ណាតែយើងអត់បានរៀន website យើងអត់បានវែងឆ្ងាយទេណាលោកគ្រូយកតា image ណា only មានថា save តា image ទេណាអាក្រមនេះ HTML only នេះមានថា save ជា website សុទ្ធអត់ save ជារូបភាពទេណាលោកគ្រូយកតារូបភាពទេនេះយក image only ហើយត្រង់កន្លែង setting នេះលោកគ្រូចលិចត្រង់កន្លែង setting នេះលោកគ្រូយក default អញ្ចឹងហើយណាហើយត្រង់កន្លែង slide នេះត្រង់កន្លែង slide សំខាន់បំផុតណាអ្នកទាំងអស់គ្នាត្រូវ select យកពាក្យថា all user slide ណា all user slide នេះមានន័យថាអ្វីដែលយើងបាន select ណាលោកគ្រូ select តែ3 1 2 3អាផ្សេងគ្រូអត់បាន select ទេប្លោះនេះគ្រូអត់ខ្វល់ទេណាអញ្ចឹងគ្រូយកតែប៉ុណ្្នឹងទេដាក់លើ desktop ហើយចុច save ចាំតិចមកនេះអ្វីគ្រូ save បាននេះ image ណាឈ្មោះវាចេញជា image យើងសេឈ្មោះមិនក៏បដ ណានេះរូបភាពគ្រូដែលគ្រូបានកាត់មិញហេអានេះលោកគ្រូយកពាក្យថា all user slide ណាឥឡូវលោកគ្រូសូមលុបរូបភាពនេះចេញ control ណាគ្រូលុបចោលហើយគ្រូ save ម្ដងទៀតណា save ម្ដងនេះលោកគ្រូគ្រាន់តែចុច shortcut key control C Alt អក្សរ S ណា4 key លោកគ្រូចុច save ចាំតិចណាគ្រូចុច save ម្ដងនេះលោកគ្រូជ្រើសរើសកន្លែង slide នេះលោកគ្រូយកពាក្យថា all slide ណា all slide គ្រូដាក់លើ desktop ដដែលហើយចុច save ចាំមើលវាខុសគ្នាមិនជាមួយ all user slide នេះអ្វីគ្រូ save មិនណាអញ្ចឹងបើលោកគ្រូយក all slide អញ្ចឹងនេះវាចេញតង់អាកណិតកណាត់ដែលគ្រូអត់ចង់បាននេះវាមកផងរញ៉ៃណាយើងត្រូវធ្វើការលុបចោលវាធ្វើការ select លុបចោលយូរខាត់តែពេលយើងទេណាគ្រូលុបចេះវាខាត់តែពេលគ្រូទេណាបានតែគ្នាទេតែវាមកតង់អាយើងអត់បានណាចង់បានវាផងវាមកដែរអញ្ចឹងកុំឲ្យខាត់ពេលវេលាយើងលោកគ្រូសូមធ្វើការឧទាហរណ៍រូបទី2នេះរូបទី2នេះលោកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាកាត់យកតែរូបភាពទេណាអត់ខ្វល់លើ background ណាទេណាអញ្ចឹងលោកគ្រូធ្វើការ select តាមដៃលោកគ្រូណាគឺយកប្រើប្រាស់ slide tool ហើយយកពាក្យថា normal style ណាហើយលោកគ្រូ zoom វាធំតិចមកនេះ zoom វាធំតិចមកហើយលោកគ្រូដោចំណុចពីជ្រុងខាងឆ្វេងមកស្ដាំមួយមកណាយក normal ស្រួលណាយក normal ស្រួលលោកគ្រូដោចំណុចនេះមួយទៀតណាដោចំណុចនេះមកចំណុចនេះបើលោកគ្រូចង់ copy ណាចង់ copy slide នេះដែលគ្រូបានគូនេះប្រូរូបភាពនេះប៉ុណ្ណេះណាអញ្ចឹងលោកគ្រូយកនេះយក tool slide select tool នេះ slide select tool ហ្នឹងគឺយើងប្រើវាសម្រាប់ធ្វើការ select ណាទៅលើ slide ដែលយើងបាន select នេះដូច slide នេះវាមានពណ៌លឿងស្រេចណាចឹងលោកគ្រូងាយស្រួល select ទេតែ slide ខាងនេះវាពណ៌ខៀវអញ្ចឹងយើងត្រូវការប្រើ slide នេះមក select ណា select មកវាចេញឲ្យណាវាដូច move tool យ៉ាងនេះចឹងលោកគ្រូធ្វើការ copy មិនលោកគ្រូគាត់តែចុច Alt ឲ្យជាប់មកហើយទាញ slide លោកគ្រូមកខាងស្ដាំដៃមួយទៀតណាចុច Alt ឲ្យជាប់ដូចយើង copy រូបភាពចឹងហ្នឹងណាបើគ្រូចង់ select copy 2លោកគ្រូចុច C មួយទៀតមកណាគ្រូ select បាន slide នេះ2ហើយនេះ slide ឃើញពណ៌លឿងទៅ2ហ្នឹងចឹងលោកគ្រូចុច Alt ឲ្យជាប់មកវាចេញជាបោចឹងណាហើយយើងទាញវាមកក្រោមទៀតអញ្ចឹងគ្រូ select បានម្ដង2ចំណេញណានេះណាចំណេញណាហើយគ្រូរំកិលបន្តិចប្រើ arrow key រំកិលឆ្វេងបន្តិចណាលោកគ្រូចង់បាន4នេះព្រោះរូបភាពលោកគ្រូនៅ4នេះអញ្ចឹងលោកគ្រូចុច C ឲ្យជាប់មួយទៀតគ្រូចុចលើ slide ខាងលើមួយទៀតអញ្ចឹងលោកគ្រូ copy ទាំង4ម្ដងណាអញ្ចឹង select អញ្ចឹងលឿនណាលោកគ្រូចុច Alt ឲ្យជាប់មកវាចេញញ៉ាបោណាហើយគ្រូទាញមកខាងនេះមួយទៀតនេះទាញមកដាក់នេះមកហើយចុចមកខាងឆ្វេងមួយមកប៉ក់ណាលោកគ្រូ select អស់ហើយណាលោកគ្រូចុច save slide tool នេះគឺលោកគ្រូគ្រាន់តែចុច control C Alt ហើយអក្សរ S 4 key ណាម្រាម4ប្រើម្រាម4នេះ slide ដែលគ្រូបាន select នេះមាន1មាន2មាន3មាន4មាន5ណាឧទាហរណ៍ថាអា4 5 6 7 8នេះលោកគ្រូអត់ចង់បានអាទាំងអស់នេះទេលោកគ្រូចង់បានតែនេះមួយអញ្ចឹងលោកគ្រូចុច select លើវាមួយមកណាចាំគ្រូប្រាប់ពីរបៀប save មួយទៀតណាចុចលើវាមួយមកហើយយកពាក្យ save ចេញពាក្យ save នេះត្រង់កន្លែង slide នេះបើសិនណាអ្នកទាំងអស់គ្នាយកពាក្យថា selected ណា selected អីគេ slide បើគ្រូជ្រើសយកពាក្យថា selected slide នេះដល់ពេលគ្រូ save ណាទុកនៅក្នុង desktop លោកគ្រូវាបានតែ slide ដែលគ្រូ select ទេណាលោកគ្រូ select ប៉ុន្មាន select មួយអញ្ចឹងបានតែមួយទេណាអញ្ចឹងលោកគ្រូសាកដើមធ្វើការ save ប៉ាច់មកហើយទៅមើល slide ដែលគ្រូបាន save មិញនេះឃ្លាក់មកណាលោកគ្រូ save បានរូបភាពមួយអូខេឥឡូវគ្រូ save ម្ដងទៀតណា save ម្ដងទៀតឧទាហរណ៍កន្លែងនេះឲ្យអ្នកទាំងអស់គ្នាយល់ណាច
ចុចកន្លែង file ហើយយក import យក save for web ណាហើយលោកគ្រូ zoom ឲ្យតូចមកលោកគ្រូម្ដងនេះលោកគ្រូ save រូប3រូបភាពម្ដងណាអត់យករូបភាពទាំងអស់ទេលោកគ្រូ select តែនេះមួយហើយលោកគ្រូចុច C ឲ្យជាប់ណាចុច C នៅលើ keyboard ឲ្យជាប់មកហើយចុចលើរូបមួយទៀតអញ្ចឹងគ្រូ select បាន2រូបភាពហើយណា select រូបនេះមួយទៀតអញ្ចឹងបាន3រូបភាពនៅពេលគ្រូចុច save ហើយរើសត្រង់កន្លែង slide នេះ selected slide នេះអញ្ចឹងលោកគ្រូ save ទៅនឹងបានរូបភាពដែលគ្រូបាន select នេះចំនួន3តែលោកគ្រូ select ឡើងទៅពេះនេះប៉ុន្តែដល់ពេលលោកគ្រូជ្រើសរើសចុងក្រោយដល់ពេល save លោកគ្រូ select តែ3ណាហើយគ្រូ save ឡើងទៀតបាច់អញ្ចឹងបានតែរូបភាព3ណាប្រកាសថាបានតែ3នេះហេអូខេអញ្ចឹងលោកគ្រូសូមធ្វើការ save រូបភាពទាំងអស់វិញណាចុចបិទវាមួយមកចុចកន្លែងsave as file នេះ file នេះយក import យក save ដដែលណា save for web ដដែលហើយចុច save ហើយលោកគ្រូយកពាក្យថានេះ all slide ណា all user slide all user slide នេះគឺ select save ទាំងអស់អ្វីដែលយើងបាន select ដោយដៃយើងណាលោកគ្រូចុច save ហើយមើលទៅនេះរូបភាពគឺ save មិញមកទាំងអស់ភ្លេចដាក់ឈ្មោះវាណាវាចេញជាលេខញ៉ៃអញ្ចឹងណាហេជើងតាមទាន់ឡើយហ្នឹងលោកគ្រូសូមឧទាហរណ៍រូបភាពមួយទៀតណាបញ្យល់ជាលើចុងក្រោយនេះរូបភាពនេះលោកគ្រូចង់កាត់យកទៅ Facebook យកទៅ social media នេះណាអត់ផ្សេងៗគាត់ខ្វល់ទេអញ្ចឹងលោកគ្រូធ្វើការ select ដោយប្រើឧបករណ៍ slide tool លោកគ្រូណា select ចិត្តវាខ្លាញ់មួយណាហើយយើង resize វាមកនេះយើង ស្រេទៅលើមកហើយយើង resize វាទៀតមកដើម្បីងាយស្រួល copy ណាគ្រូបរិយាចេះ copy យកអីណាស្រេទំហំវាមកណាដល់ពេលដែលគ្រូចុចខាងក្រៅមួយហើយគូខាងក្រៅមួយខាងនេះលេង select card ណាគ្រូថយក្រោយវិញក៏ត្រូវ set ណា select card វិញហើយអូខេត្រូវ set វិញអញ្ចឹងគ្រូធ្វើការ copy ណាយក slide ដែលគ្រូបាន select នេះដល់គ្រូ copy គ្រូចុចអីគេចុច alt ឲ្យជាប់ណាដល់ពេលគ្រូចុច alt ឲ្យជាប់វាឃើញសញ្ញាបូកណានៅលើ mouse គ្រូអញ្ចឹងគ្រូទាញមកខាងនេះមួយទៀតណាបានហើយដល់គ្រូចង់ select ខាងនេះមួយទៀតបូកគ្រូចុច shift មួយទៀតមកគ្រូបាន2ហ្នឹងចុច shift ជាប់តែចុច shift វាអត់ចេញទេដោយសារតែយើងអត់យកឧបករណ៍ slide select tool ទេអញ្ចឹងគ្រូជ្រើសរើសឧបករណ៍នេះមកហើយគ្រូចុច shift មួយមកបូកបាន2គ្រូចុច alt មួយទៀតមកណាបានហើយនេះបាន4រូបភាពហើយគ្រូ select shift មួយទៀតដើម្បី select បូកយក slide tool យើងណាហើយគ្រូចុច alt មួយទៀតមកគ្រូបាន4អូយក4វាបាក់យើងសេរីក្រោយទៀតយក4ណាគ្រូចង់ save រូបភាពនេះទាំងអស់តែអត់យកអា background ទៅទេណាអញ្ចឹងគ្រូចុច control alt c អក្សរ s ហើយគ្រូចុច save ណាហើយយកកន្លែងនេះយកដដែលហើយចុច save ទៅឲ្យចាប់ដើមទៅណានេះរូបភាពគ្រូ save មកមិញណានេះ Facebook គ្រូប៉ុណ្ណឹងគ្រូដាក់នៅលើ YouTube គ្រូបានហើយណានេះ Facebook គ្រូ YouTube គ្រូ Twitter គ្រូចឹងណាអញ្ចឹង save តែប៉ុណ្ណឹងទេណាអញ្ចឹងទាក់ទងនឹងមេរៀនការប្រើប្រាស់ slide tool និង slide select tool នេះគ្រូមានតែប៉ុណ្្នឹងឯងណាបើមានចម្ងល់អីអាច comment សួរគ្រូបានអញ្ចឹងជួបគ្រូនៅវីដេអូបន្ទាប់ទៀតលោកគ្រូនឹងមកធ្វើកំណែប្រែលំហាត់ណាទាក់ទងនឹងការប្រើប្រាស់ឧបករណ៍ណាក្រុម tool ក្រប tool នេះអូខេអញ្ចឹងជាចុងក្រោយគ្រូសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់ណាសូមកុំភ្លេចចុច like និង subscribe channel លោកគ្រូអ្នកមួយផងណាអូខេអរគុណច្រើន Please like, share, and subscribe. Chhou strong.